ដែលមានធាតុក៏ដូចជាកោតរបស់មនុស្សស្លាប់នៅក្នុងផ្ទះតើផ្ដល់ផលល្អឬក៏អាក្រក់យ៉ាងណាទៅធាតុដែលនៅមុខផ្ទះហ្នឹងគឺជារឿងអពមង្គលផលដែលប៉ះពាល់ទី1ជំងឺជំងឺឈឺអ្នកណាយើងមើលថាតើអង្សាខាងមុខដែលចាត់ដីដាក់ហ្នឹងតម្រូវអ្នកណាកោតនៅពីមុខផ្ទះអាហ្នឹងគឺខុសហើយប៉ុន្តែបើសិនជាយើងដាក់ចំហៀងផ្ទះអាហ្នឹងអត់អីទេព្រោះហុងស៊ុយមិនគឺជារឿងងប់ងល់ហុងស៊ុយគឺជារឿងដែលយើងអាចពិសោធន៍បានព្រោះនេះគឺជាកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រក្រុមនឹងជម្រាបសួរប្រិយមិត្តរទេសនិកជនជាទីមេត្រីសូមស្វាគមន៍មកកានសប្តាហ៍ថ្មីនៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្របាទក៏ប៉ុណ្ណេះលោកអ្នកតែងតែបានទស្សនាកម្មវិធីយើងជារៀងរាល់ថ្ងៃសៅរ៍បាននឹកចាក់ទូទាស់ PNN បើវេលាបាយល្ងាចអញ្ចឹងណាបាទញ៉ាំបាយបដាមើលកម្មវិធីហុងស៊ុយបដាអារម្មណ៍ល្អបដាចាខានជួបលោកជួយ EU ហើយចាបែកយូមើលទៅរៀងស្គមជាងមុនចាយ៉ាងណាដែររវល់ខ្លាំងពេកមែនទេបើនិយាយពីរវល់អត់ដឹងនិយាយថាម៉េចចាបើដឹងនិយាយថាម៉េចកុំនិយាយចាយើងជួបជាមួយនឹងចាយើងជួបជាមួយនឹងភ្ញៀវកិត្តិយសដ៏សំខាន់របស់យើងមិនមែនជាភ្ញៀវទេអាចនិយាយថាជាបណ្ឌិតហុងស៊ុយដែលមានវត្តមានជារៀងរាល់ចាកម្មវិធីនៅក្នុងកម្មវិធីហុងស៊ុយបែបជាសាសនេះគឺអ្នកគ្រូណាលីចាជម្រាបសួរអ្នកគ្រូបាទសុខសប្បាយសុខសប្បាយណាស់ញ៉ាំមកថ្ងៃនេះឃើញស្រស់ស្រាយជួបជួយអីអ្នកគ្រូជាងគេចាថាខ្ញុំខានជួបយូរចាឥឡូវយើងចូលមកដល់ប្រធានបទរបស់យើងវិញចាហើយនៅក្នុងថ្ងៃនេះប្រធានបទរបស់យើងគឺតាក់ទងជាមួយនឹងបាទចិត្តដីនៅចំពីមុខផ្ទះបាទអ្នកគ្រូនេះខ្ញុំលឺហើយនេះខ្ញុំមានអារម្មណ៍ឆ្ងល់អត់បាត់ទេអ្នកគ្រូមានអ្នកដែលគាត់សង់ចិត្តដីដាក់នៅមុខផ្ទះយ៉ាងណាអ្នកគ្រូចាមានច្រើនតើបើនិយាយទៅយើងជិះទៅដូចជាខេត្តតាកែវណាចាខេត្តតាកែវខ្ញុំឃើញច្រើនពួកអីកាលពីថ្ងៃជុំបិណ្ឌខ្ញុំទៅធ្វើបុណ្យនៅខេត្តតាកែវចាដល់ពេលទៅចៃដន់ទៅដល់មិត្តភក្តិតែមិត្តភក្តិបងប្អូនគាត់អញ្ចឹងណាគាត់ចូលលេងយើងចូលទៅចំគាត់ធ្វើចាត់ដីនៅចំមុខផ្ទះហើយមុខផ្ទះហ្នឹងមិនមែនមុខផ្ទះធម្មតាទេមុខទ្វារចូលផ្ទះទៀតចាត្រឹមជាប្រភូមិមកទេអ្នកគ្រូជាចាត់ដីជាចាត់ដីមកជាចាត់ដាក់ធាតចាហើយក្នុងនោះធាតមាន2-3កន្លែង2-3ធាតនៅក្នុងនោះទៀត2-3បាទ2-3មនុស្សព្រោះអត់ទៅ2-3សពចាបាទនៅមុខហ្នឹងហ្មងតែពេលអញ្ចឹងខ្ញុំចូលទៅដល់ខ្ញុំគាត់តែចូលទៅខ្ញុំថាអឺមិនតាន់ចោះពីលលានេះខ្ញុំប្រាប់ថាធ្វើអញ្ចឹងគ្រោះស្អាតឡើងទេតែស្អីពីមុខផ្ទះយិនច្រើនពេកបាទសពគឺយិនគេហៅថាអំពលយិនអញ្ចឹងវាតិចតិចជ្រុលចាអ្វីដែលតិចជ្រុលបើនិយាយថារបស់អពមង្គលចាតែអារម្មណ៍មួយនេះដែលធ្វើគឺគិតថាយើងយកធាតរបស់ដូនតាគឺការគោរពឲ្យវិញ្ញាណដូនតាជួយទាញជួយទាញធ្វើឲ្យកូនចៅរស់ស៊ីមានបានអារម្មណ៍របស់គាត់គឺគិតចឹងតែគាត់បានគិតថាសពដែលនៅមុខផ្ទះបានន័យថាធាតដែលនៅមុខផ្ទះហ្នឹងគឺជារឿងអពមង្គលចាបើនិយាយទៅធម្មពលយិននឹងយ៉ាងមុខផ្ទះយើងត្រូវការធម្មពលយ៉ាងឲ្យច្រើនអត់ត្រូវការឲ្យធម្មពលយិនច្រើននេះអញ្ចឹងមុខដល់ពេលអញ្ចឹងប៉ះផលដែលប៉ះពាល់ទី1ជំងឺជំងឺឈឺអ្នកណាយើងមើលថាតើអង្សាខាងមុខដែលចាត់ដីដាក់ហ្នឹងតម្រូវអ្នកណាចាដល់ពេលអញ្ចឹងតម្រូវកូនស្រីតម្រូវកូនប្រុសតម្រូវម្ចាស់ផ្ទះឬមួយក៏សាច់ញាតិបងប្អូនដែលនៅសមាជិកក្នុងផ្ទះមួយណាគឺយើងកំណត់បានទៀតនៅពេលដែលយើងចូលទៅយើងដឹងថាអ្នកណាឡើងអ្នកណាចុះបាទចាប៉ុន្តែឱកាសដែលឡើងគឺតិចរ៉ូស៊ីដេអូសសៃប្រជាចុងចឹងសឹងថាបើនិយាយអាក្រក់ស្ដាប់តិចស៊ីមកពោះរស់មកគេហ្នឹងចឹងសុំបីតាអូខេយើងគិតថារោមកជីវិតណាសឹងថា1000ដុល្លាររោអត់មាននៅផ្ទះហ្នឹងគឺអញ្ចឹងហើយចឹងមិនចម្លែកទេដែលគាត់ដាក់នៅខាងមុខហ្នឹងគាត់ឈឺគាត់ឈឺពីមនុស្សដែលសុខភាពល្អរហូតដល់គាត់ឈឺរហូតដល់អារម្មណ៍របស់គាត់លេងជាលេង control ខ្លួនឯងបានណាវល់វល់អាហ្នឹងអញ្ចឹងចាអ្នកគ្រូមិញគឺពីមុខផ្ទះចំមុខផ្ទះចំហើយចំនឹងទ្វារចូលផ្ទះទៀតបាទបើទ្វារមកគឺចំហ្មងមើលមកចំហើយបើនិយាយពីគិតវិជាឆៃភូមិហ្មងអានឹងដូចឆ្អឹងត្រីស្លាក់កអញ្ចឹងណាបងហាមក៏ចូលលេបក៏អត់ចូលខ្ជិះអញ្ចឹងហ្នឹងគឺចំហ្មងអានឹងគឺវិជាឆៃភូមិប៉ុន្តែបើសិនជាយើងធម្មតាវិញបាទអានឹងគឺយ៉ាប់ខ្លាំងហើយកន្លែងហ្នឹងគឺអង្សាសយទៀតទៅវិបត្តិទៀតបាទចំទៅវិបត្តិអញ្ចឹងឆៃភូមិក៏ខុសតារាសាស្ត្រក៏ខុសអស់ហើយណាបាទអញ្ចឹងអត់ចម្លាយទេបើអញ្ចឹងដល់ពេលដែលខ្ញុំឆាច់រិស័យចៃដន្យអីខ្ញុំថ្ងៃនេះខ្ញុំមើលឲ្យគាត់ហ្វ្រីចាចាខ្ញុំ
ញុំចូលទៅខ្ញុំមើលឲ្យគាត់ហ្វ្រីហ្មងព្រោះខ្ញុំឃើញពិបាកពេកបាទចាមើលទៅដល់ឆែករិស័យបើសិនជាមិនដូរទេឆ្នាំក្រោយគាត់នឹងស្លាប់បាទពួកអីរិស័យរបស់គាត់គឺចោឆ្នាំក្រោយទឹះដែលណែនេះចាត់ដៃនៅនឹងមុខដឹងចាចាត់ដៃនៅនឹងមុខដឹងគឺវាចំទឹះជំងឺហើយចំផ្ទះរបស់គាត់នឹងបាយចំទឹះជំងឺហើយឆ្នាំក្រោយទឹះជំងឺចូលទៀតមកត្រួតរិស័យរបស់គាត់ឆ្នាំក្រោយឆុងចំកន្លែងទឹះដែលចាត់ដៃនឹងឆុងទៀតអញ្ចឹងខ្ញុំថាបើសិនជាមិនរើទេចាត់ដៃនឹងមិនរើទេឆ្នាំក្រោយគាត់នឹងស្លាប់ពួកយើងអាចមើលដឹងអានឹងទៀតដល់ពេលខ្ញុំឃើញអញ្ចឹងទៅរើបើមិនរើខ្ញុំប្រាប់ហើយបើមិនរើតាមចិត្តបាទមិនពោះចាពោះតាមធម្មតាដល់ពេលដែលភ្ញៀវអញ្ជើញខ្ញុំទៅមើលចិត្តចិត្តដីឬមើលភ្នោមើលអីខ្ញុំអត់ទៅឯងអាសាអីទីមួយខ្ញុំអត់ចង់រំខានវិញ្ញាណដូនតារបស់បុព្វបុរសរបស់យើងគាត់ស្លាប់ទៅហើយឲ្យគាត់ទៅកាន់សុគតិភពហ៎ហេតុអីយកគាត់មកប្រើទៀតបាទចាភាគច្រើននិយាយទៅគឺច្រើនហ្មងគឺគាត់ទៅធ្វើម៉េចបនស្រាត់អីដូនតាជាដូនតាជួយឲ្យយើងរោស៊ីមានបានបាទឲ្យគាត់ទៅចោះខ្លួនទីពឹងខ្លួនទៅបាទចាចាំបាច់យកគាត់មកប្រើទៅអីទៀតបាទអូខេយើងគោរពគាត់យើងគោរពយើងនឹកដល់គាត់គឺយើងនឹកបាទគឺសំដែងភាពកតញ្ញូរបស់គាត់មិនបាច់ប្រើគាត់តិចទេអាសូរគាត់ផងគាត់ចិញ្ចឹមយើងតាំងពីតូចតាំងពីពោពោះតាំងពីអីហើយចិញ្ចឹមរហូតដល់យើងប៉ណ្ណឹងឲ្យស្លាប់ទៅហើយនៅប្រើគាត់ទៀតនេះចាអញ្ចឹងចំណុចនឹងមួយគឺយើងអត់ទទួលមើលទេតែបើសិនតែចង់មើលអូខេគ្រូបាទទេមើលចាស់ខ្ញុំអញ្ជើញគ្រូមិត្តភក្តិខ្ញុំនៅបត់សុកគេមកមកមើលតែសម្រាប់ខ្ញុំអត់មើលទេដោយសារអីអឺគ្រូធំរបស់ខ្ញុំគាត់និយាយគាត់ថាគាត់អត់មើលទេម៉ងចាហេតុផលគឺអញ្ចឹងតែខ្ញុំក៏គិតអញ្ចឹងដែរភ្នោដូនតាទី1ធ្វើឲ្យសាច់ញាតិបងប្អូននឹងឆ្លុះគ្នាទៀតចាមួយរើមួយទៀតមកប្រឆាំងបាទគេកំពុងឡើងខាងនេះធ្លាក់រើអ្នកឡើងក៏ធ្លាក់អាអ្នកដែលធ្លាក់នឹងអាចឡើងវិញអញ្ចឹងចិនសែមិនអាចជួយមកទាំងអស់ហើយអ្នកហៅអ្នកណាទៅជួយនៅនឹងបាទអញ្ចឹងវាធ្វើឲ្យឆ្លោះគ្នាអញ្ចឹងដើម្បីមិនចង់ឲ្យឆ្លោះគ្នាកុំយក DNA ខ្លួនយើងទៅដាក់ទៅចាចាឃើញថាវគ្គទី1នេះបើបន្តពីបើកក្បាលមកមិញមុននឹងចូលដល់ប្រធានបទហ្នឹងរឿងជូអ៊ីមកប្រាវទៅហើយឥឡូវនេះគឺជឿដល់រឿងអ្នកដែលមានចាក់ដីនឹងផ្ទះបាទនៅវគ្គបន្តនឹងមានដឹងអ្វីបន្ថែមពីនេះបាទ